សួស្តីនៅទីនេះខ្ញុំមានតារាងមួយហើយខ្ញុំចង់ចាក់ពណ៌ទៅលើពាក្យថា fail អញ្ចឹងបើសិនបើខ្ញុំចាក់ពណ៌ធម្មតាតាមរបៀបរបស់យើងនេះគឺនៅពេលដែលខ្ញុំកែប្រែទិន្នន័យផ្សេងទៀតគឺអត់ចេញទេអញ្ចឹងដើម្បីដោះស្រាយបញ្ហានេះគឺខ្ញុំទៅប្រើរូបមន្តមួយគឺ conditional formatting ដោយ select ទាំងអស់សិនហើយចូលមុខងារនេះបន្ទាប់មកចុចនៅត្រង់ចំណុចខាងក្រោមហើយដាក់រូបមន្តគឺយើងគ្រាន់តែ select cell នេះហើយចាក់សោចុច F4 រហូតដល់កន្លែង O ចាក់សោនេះហើយដាក់ស្មើសរសេរពាក្យថា fail បន្តមកទៀតចូលកន្លែង format ហើយត្រង់ពាក្យថា fill លោកអ្នកអាចជ្រើសរើសយកនៅពណ៌ដែលខ្លួនស្រឡាញ់ហើយចុច OK ហើយ OK ម្ដងទៀតនោះយើងនឹងចេញហើយអញ្ចឹងយើងអាចធ្វើតេស្តនៅត្រង់ cell ដទៃទៀតបានបន្តមកទៀតខ្ញុំអត់ចង់បានដែលមានពណ៌មួយចឹងទេគឺខ្ញុំចង់ឲ្យ cell មានពណ៌មួយឈប់តែម្ដងអញ្ចឹងយើងអាចធ្វើបានតែគឺយើងអាចចូលទៅក្នុងមុខងារ conditional format តែដំបូងត្រូវ select ទាំងអស់សិនដល់មកចូលមុខងារនេះហើយយើងចូលចំណុចទី4ដដែលហើយប្រើនៅមុខងារក៏ដូចជារូបមន្តដែលខ្ញុំបានបង្ហាញពីមុនចឹងដល់មកយើងគ្រាន់តែរើសពណ៌ដែលខ្លួនស្រឡាញ់ហើយចុច OK បន្តមក OK ទៀតនោះជាការស្រេចហើយនឹងបាននៅលទ្ធផលដែលលោកអ្នកចង់បានឥឡូវយើងអាចធ្វើតេស្តទាំងអស់គ្នាបានអញ្ចឹងអ្វីដែលខ្ញុំបានបង្ហាញមានតែប៉ុណ្្នេះសូមអរគុណ